ចាសសូមជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាចាសមិត្តមិត្តទាំងអស់គ្នាចាសថ្ងៃនេះផងដែរគឺខ្ញុំមកអឺបកស្រាយចាសមករបរនៅក្នុងយុគសម័យថ្មីគឺឆ្នាំ2024ដល់2044ដោយមកតាមសនន្យាចាសថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំមានភារកិច្ចរីរាយឲ្យក៏សบายចិត្តខ្លាំងមែនតដែរ ដែលថាជ <estáthema> ាថ្ងៃដែររវល់តាំងពីព្រឹករហូតដល់ស្មារនេះគឺសំបីតទៅញ៉ាំបាយអត់មានដែរចាអញ្ចឹងគឺបតែនៅតែមានអារម្មណ៍មកធ្វើវីដេអូចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមអឺខន្តិអភ័យទោសពីស្នាបងប្អូនទាំងអស់គ្នាដែលគាត់អត់ចូលចិត្តស្ដាប់អ வை ដែលក្រៅពីមេរៀនណាអាចថាគាត់ថាហេតុអីបានចូលគាត់មិននិយាយមេរៀនមកនៅតែនិយាយវែងឆ្ងាយអីអញ្ចឹងណា ចាក៏សូមខន្តេអភ័យទោសដល់ចិត្តបងប្អូនទាំងអស់គ្នាផងដែរខ្ញុំត្រូវតែថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនឬមួយក៏បងចាបងប្អូនមិត្តភក្តិចាលោកស្រីចាអាដាមចំទៀវទាំងអស់ដែលបានមើលនៅចាមើលនៅវីដេអូរបស់ខ្ញុំហើយបានជួយ like ជួយ share ព្រោះបងប្អូនទាំងអស់សិតតានេ ធំធំទាំងអស់ចាមានតែខ្ញុំទេដែលតោចជាងគេបំផុតនិយាយរួមអ្នកធ្វើហ្នឹងគឺតោចជាងគេបំផុតចាហើយក៏សូមអរគុណដល់ទឹកចិត្តបងស្រីបងប្រុសចាពុកម៉ែបងប្អូនទាំងអស់ដែលផ្ដល់កិត្តិយសផ្ដល់តម្លៃនៅក្នុងរយៈពេល1ឆ្នាំពេញនេះដល់ខ្ញុំគឺខ្ញុំរំភើបហើយក៏សប្បាយចិត្ត ចំពោះទឹកចិត្តបងប្អូនទាំងគ្នាដែលឆ្លាញ់គាំទ្រចាយល់យោគអស្ចារ្យរាល់កំហុសខុសឆ្គងដែលខ្ញុំបានមានចាពេលខ្លះក៏អាចចេតនាទៅទេចាมันមានគំនិតចង់និយាយឬមួយក៏ចង់ចាធ្វើឲ្យបងប្អូនដូចថាទៅតល់អារម្មណ៍ដែរចាក៏អត់ថ្លែងអំណរគុណយូដាខ្លាចបងប្អូនយើងគាត់ចាំស្ដាប់យូអញ្ចឹងចា ក៏សូមចរទៅដល់មេរៀនយើងតែម្ដងចានិយាយអំពីមុខរបរតែម្ដងចាមុខរបរដែលលូតលាស់រីកដោះដាទៅថ្ងៃអនាគតនឹងចាគឺចាគឺផ្នែកអាកិសនីចាផ្នែកអាកិសនីអេលិចត្រូនិកចាបន្តមកទៀត ចាចំនួនដែលតកតងជាមួយក្នុងភាជនាភាជនាឋានចាហាងលក់សាច់អាំងហាងអឺលក់ដែលថា អរហាងដូចជានៅក្រុងភ្នំពេញយើងមានច្រើនណាលក់សាច់អាំងលក់ស៊ុបឬមួយក៏ប៊ូហ្វេអីហ្នឹងចាស់រីកចំរានខ្លាំងឬមួយក៏ភោជនីយដ្ឋានតាមជេយក្រុងផ្នែកខាងជើងឆៀងកើតនៃប្រទេសរបស់យើងឬមួយក៏ផ្នែកខាងជើងឬមួយក៏ផ្នែកខាងត្បូងនៃប្រទេសរបស់យើងចាស់គឺរីកចំរានចាស់ការាសាំងឬមួយក៏អ្នកលក់សាំងតូចតាចទៅតាមបណ្ដាខេត្តនានាតាមខេត្តក្រុងតាមអឺផ្លូវតូចធំផ្លូវលំផ្លូវ គ <crua> ្រូក្រហមផ្លូវល្អអីអញ្ចឹងណាចារីចំរើនទាំងអស់ចាបន្តមកទៀតអ្នកដែរចូលជិតលេងភៀកហ៊ុនចឹងឯងក៏រីចំរើនខ្លាំងដែរលេងភៀកហ៊ុនក៏បានល្អដែរចាចំពោះអ្នកលោកយ៉ា ចចឹងគឺគេអាចតល្អជាងសាំងទៅទៀតដោយសារនៅក្នុងប្រព័ន្ធចាចៃរំលែងរបស់លោកគ្រូអ្នកគ្រូហ្នឹងគឺបានប្រាប់ថាសាំងគឺអាចនឹងឡើងថ្លៃខ្លាំងដោយសារប្រទេសលោកខាងលិចគឺមានសង្គ្រាមចឹងគឺពាក់ព័ន្ធជាមួយនឹងការនាំសាំងចូលចឹងគេអាចតល្អភាសាឬមករត់យន្តធ្វើអគិសធ្វើពីអគិសនីចាគឺ មានការរីកដោះដាលចឹងបងប្អូនត្រូវត្រៀមចិត្តយកដីសាននេះគឺជាយុគសម័យប្រែប្រួលផ្នែក Digital Electronic ផ្នែកអគិសនីគ្រប់ប្រភេទចាដល់ពេលដែលវានឹងកើតចា មិនមែនសក់សក់វាកើតឡើងទេអញ្ចឹងកាលមុនយើងមានអកិសនីច្រើនអញ្ចឹងណាកាលឆ្នាំ79 80 81 82 83យើងប្រាប់តាភ្លើងទានទេគ្រប់ទិសកលាយទាំងអស់គឺលងឹតសូនសឹងពេលយុគដាធាតណាហើយសិទ្ធតែព្រៃទាំងអស់សិទ្ធតែបងបัวតពាំងចាស់ស្ទឹងទាំងអស់ប៉ុន្តែឥឡូវនេះគឺស្រុកយើងលែងចង់មានស្ទឹងតពាំងបងបัวតលេអីហើយចាស់សិទ្ធតែកលែងដែរអភិវឌ្ឍទៅដល់ទៅដល់ជីជីដែនអី ជាគឺមានស្ពីនធ្នល់សាលារៀននទី80តែទំនើបទំនើបទាំងអស់នៅក្នុងទីក្រុងរุมយកជ័យក្រុងស្ទើតាបប័ត្ររូបរៀងដើមកាលពីសម័យ ចតជាងតែងស្រង់តែងអស់សំបីតាម៉ូតផ្ទះឆ្នៃថ្មីថ្មីតែងអស់ចាអញ្ចឹងលោករស់នៅសង្កលពុខក៏គាត់បានបរៀនដែរម៉ូតផ្ទះនេះដំបងឡ ாய் កាដើមឡ ாய் តែម្ដងយើងរស់នៅផ្ទះស្បើទេចាយើងរស់នៅផ្ទះស្បើផ្ទះខ្តមទេចានៅនឹងដីតែម្ដងបន្ទាប់មកក៏មានកំណត់ថាធ្វើទៅលើចុងឈើដើម្បីចិះផុតពីទឹកលិចឬមួយក៏សត្វសាហាវចាបន្ទាប់មកទៀត បបាយកំណត់ថាទៅធ្វើតាសរឿងធំតិចដើម្បីនៅស្រួលអញ្ចឹងណាត្បូងឡ ாய் នៅក្នុងរូនភ្នំអីទេដល់ពេលរូនភ្នំនឹងតិចលឹកតិច លេចអីទៅក៏បាយកំណត់ថាទៅធ្វើរៀងខ្ពស់ចឹងណាក៏ឲ្យតិចទឹកលេចឬមួយក៏សັດសាហាវអីចឹងទៅបន្ទាប់មកទៀតក៏ឃើញថាមានដើមឈើអីល្អល្អអញ្ចឹងក៏យកមកធ្វើតែរៀងធំបន្តិចចាដូចអាសម័យតែប៉តតែហោណាំងតែកតាំងយើងហ្នឹងចាបន្ទាប់មកទៀតក៏មានកំណត់កត់ថាផ្ទះឈើយើងគេមកពីក្រៅមកឃើញឬមួយក៏វាបាក់បែកធ្លុះធ្លៀកអីអញ្ចឹងណាវាងាយបកផុយក៏ចាប់ដើមឆ្លាញ់ផ្ទះថ្មចាដល់ពេល ឆ្លាញ់ផ្ទះថ្មអីហើយទាបទីបគ្រាន់បាអីបន្តិចតួចអញ្ចឹងក៏មានចិត្តកំណត់ថាហៀងខ្ពស់បន្តិចចាហៀងខ្ពស់ហៀងខ្ពស់បន្តិចឯណាគ្រាន់តែហៀងខ្ពស់បន្តិចទេចាគ្រាន់តែហៀងខ្ពស់បន្តិចទេបន្ទាប់មកទៀតក៏បាយកំណត់សង់បែបម៉ូតថ្មីថ្មីរចនាម៉ូតមិនអស់ដៃអ្នកណាមានលុយខ្លាំងជាងគេធ្វើមិនអស់ដៃស្អាតជាងគេអញ្ចឹងទៅបន្ទាប់មកលហូតដល់យុគសម័យពីអឺ ពី2024ដល់2044នេះគឺកាន់តែទំនើបជាងណឹងទៀតចាស់ផ្ទះដាក់កាមេរ៉ាគ្រប់កន្លែង scan មុខ scan កញ្ចៅដៃឬមួយក៏ scan រូបរាងទាំងមូលដើម្បីចូលផ្ទះផ្ទះគឺមានកលឹះយន្តដើមបចាំដើរគ្រាន់តែចុចនេះយើងទៅដល់នោះអញ្ចឹងណាចាបន្តមកទៀតនៅក្នុង2044នឹងទៅទៀតចានៅក្នុងយុគមួយអញ្ចឹងមនុស្សយើងគឺកາງផ្លាស់ប្ដូរទៅរស់សភាពដើមវិញ ចាស់មនុស្សបាក់ទឹកចិត្តមានរោគអាភៀតច្រើនចាស់ឬមួយក៏មាន គ្រោះធំធំកើតឡើងដោយសារទឹកឬមកជាមួយកើតឡើងដោយប្រព័ន្ធធេតទឹកចឹងណាណាចាអញ្ចឹងគឺវេលាទៅរសម័យដើមវិញដែរយើងវាវិវត្តណាដូចថាវាវិលជុំអញ្ចឹងវិវត្តរហូតទៅដល់ក្នុងសម័យដើមយើងនៅក្នុងរោងភ្នំវិញមនុស្សចាប់ដើមកាន់សិលតាំងពីឆ្នាំ2024រហូតដល់2044នេះហើយចាប់ដើមមានចលនសិលតាំងសមាធិឃើញទេបងប្អូនគេលក់ខុសសមាធិហ៎ចាអញ្ចឹងចាប់ដើមតាំងសិលកាន់សមាធិ ធ្វើអីចិត្តស្ងប់កាលណាចិត្តស្ងប់យូរយូរលែងចង់បានអ្វីភាពលោកលុនភាពត្រីតាណឹងរបោះទាន់សម័យផ្សេងៗគឺលែងចង់បានក៏វល់ត្រឡប់ទៅរសម័យដើមវិញស្លាកតែមួយចកេះសឬមួយក៏អត់មានស្លាកបំពាក់ចង់តាមពូងតិចៗតែពួកយើងក៏អត់ធ្វើអីគ្នាដែរដោយសារចិត្តពួកយើងគឺស្ងប់រងងាប់ជាអ្នកតាំងសល់ជាអ្នកយល់ដឹងអំពីធម៌ឬមួយក៏ហេតុផលពិតចា យើងនិយាយតពីយុគ9ទេឥឡូវបាយទៅដល់ណាទៀតហើយចា៎នេះគឺលោកគ្រូនៅសិង្ហបុរី Master Ghost គឺគាត់បានបង្រៀនខ្ញុំបែបហ្នឹងចា៎អញ្ចឹងយើងដល់វិស័យដែលតក្កតងជាមួយនឹងភេកហ៊ុនហើយ Gear មិញហ្នឹងបន្តមកទៀតគឺមន្តី8ចា៎មន្តី8ហ្នឹងគឺរីកចម្រើនទាំងអស់ដោយសារមនុស្សយើងគឺមានជំងឺច្រានដោយសារមនុស្សយើងមានជំងឺច្រានអញ្ចឹង8គេរីកចម្រើនប៉ុន្តែបងបងប្អូន8 8កុំអុចធោក គាត់អត់ទ ượng ផ្សេងរាល់ថ្ងៃហ្វេសប៊ុកចា៎ហើយបន្តមកទៀតគឺជំនឿដែរដែរជំនឿអសុំទោសពេទ្យដែរគាត់បើក clinic ដែរដូចថាមានមនុស្សទៅព្យាបាលច្រើនហ្នឹងគឺផ្នែកបេះដូងចាប់ពេទ្យបេះដូងពេទ្យផ្នែកចឹងណាចាពេទ្យបេះដូងពេទ្យផ្នែកគឺពួកគាត់អាចថា អឺមានមឺនុសទៅព្យាបាលច្រើនអញ្ចឹងតែពួកយើងក៏ខិតខំថែរក្សាសុខភាពផងដែរទាំងផ្នែកទាំងបេះដូងទាំងសរសៃឈាមចាទាំងចិត្តគំនិតដែលថាតកកខលអីអញ្ចឹងក៏យើងត្រូវការពេទ្យដែរគឺពេទ្យអីគេគឺពេទ្យរោគចិត្តចាពេទ្យរោគចិត្តហើយគេទៅដល់គេរងងាប់ចិត្តយើងឲ្យយើងកាន់សមាធិយើងមើលសុភ័ក្របានច្រើនយើងតាំងចិត្តឲ្យស្ងប់យើងអឺបន្ទាប់មកក៏គេបដល់ការអប់រំដល់យើងថែយ៉ាងនេះយ៉ាងនេះកា ចាសស្ដាប់ធររួមយកសមាធិទៅណានោះគឺផ្នែកអប់រំប៉ុណ្ណឹងចាសឬមកគផ្នែកអប់រំអឺ ជាទូទៅខ្មែងៗចាស់ៗអីចឹងណាខ្ញុំក៏នឹងមានចេញคลิปដែរត定ជាមួយនឹងផ្នែកអប់រំដែរហើយក៏សន្យាជាមួយបងប្អូនថាចែករំលែកនៅមេរៀនប៉ាជឺហ្វុងស្រួយនេះថ្មីថ្មីដែលខ្ញុំបានចែករំលែកនៅក្នុងឆ្នាំចាស់អញ្ចឹងទុកជាកដោនៅក្នុងឆ្នាំថ្មីសងគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលចាសស្ដាប់ខ្ញុំមើលខ្ញុំ ពេញ1ឆ្នាំសងគុណនៅទឹកចិត្តបងប្អូនបងប្អូនមើលខ្ញុំខ្ញុំក៏ມັນផ្លេចគុណបងប្អូនទេចាបងប្អូនមើលខ្ញុំគឺបងប្អូនមានទឹកចិត្តចាយរំលែកដល់មនុស្សដទៃទៀតហើយមនុស្សដទៃទៀតបានដឹងក៏ដោយសារបងប្អូនដែលខ្ញុំអាចដែរស้มសោះអញ្ចឹងទៅខ្ញុំក៏មានទឹកចិត្តក្នុងការចាយរំលែកកាលណាខ្ញុំកាន់តែចាយរំលែកជួយជីវិរក្នុងចំណេះដឹងរបស់ខ្ញុំគឺទៅដល់ស ਾਇ ភីរហូតវែងឆ្ងាយអញ្ចឹងណាអញ្ចឹងក៏ជាការលះបងក៏ជាគុណមួយដែរអញ្ចឹងដោយ master យើងគាត់ថាគាត់ចាយរំដេច sticker រហូតអឺមូលហេតុអីបានគាត់ថាគាត់ធ្វើបន់ដោយសារការចាយ sticker ផ្ញើឲ្យយើងម្ដងគឺប្រព័ន្ធអ៊ីនធឺណិតកាត់លុយអញ្ចឹងការធ្វើវីដេអូរបស់ខ្ញុំការ ពេលដែលខ្ញុំផោះម្ដងក៏កាត់លុយខ្ញុំដូចគ្នាអញ្ចឹងកាលណាខ្ញុំចែករំលែកបងប្អូនកាន់តែច្រើនអញ្ចឹងខ្ញុំក៏ទទួលបានកសោផោះបួនកាន់តែច្រើនខ្ញុំច្នៃកាន់តែច្រើនដែរចាអញ្ចឹងនេះគឺជាការវល់ជុំអ្នកគ្រូចែកមកខ្ញុំលោកគ្រូចែកមកខ្ញុំខ្ញុំចែកបន្តកាលណាខ្ញុំចែកបានគឺខ្ញុំចែកបានកាលណាចែកអត់បានចែករំលែកដល់បងប្អូនដែលគេត្រូវការរើសស៊ីយើងកុំធ្វើឲ្យហួសជ្រុលពេកព្រោះពួកគាត់ត្រូវធ្វើការរើសស៊ីដីសារគាត់ ស្លានខាងនឹងគាត់ចង់លក់ខាងនឹងគាត់ចង់បរៀនអីអញ្ចឹងណាអញ្ចឹងយើងមានដែនកំណត់ដែរចាចាអញ្ចឹងវិជាហងសួយប៉ាជឺបងប្អូននឹងទទួលបានចំណែកដឹងថ្មីថ្មីនៅក្នុងឆ្នាំថ្មីនៅក្នុងខែមួយនេះតែម្ដងខ្ញុំនឹងចែករំលែកបងប្អូន1វីដេអូ lang ថ្មីចាស់តែម្ដងដែរបងប្អូនអាចដែរបានដឹងចាអញ្ចឹងគឺទុកជាការសងគុណហើយក៏ទុកជាការ ចៃរំលែកចំពោះមុតភាក់ចាមុតល្អគឺចង់ឲ្យមុតភាក់ដែរទទួលបានអ្វីដែលល្អដោយខ្លួនឯងដែរចាសាងកម្មផលអ្វីយើងនឹងទទួលបានកម្មផលនោះសាងកម្មអក្រយើងទទួលបានអក្រសាងកម្មល្អយើងទទួលបានកម្មដែលល្អកម្មដែលល្អគឺជាកសលផលបុណ្យបុណ្យគឺជាអ្វីបុណ្យគឺជាការចៃរំលែកបុណ្យគឺជាសក្តិល្អដែរយើងបញ្ចេញទៅជារៀងរាល់ថ្ងៃរាល់ពេលរាល់វេលាបើសិនជាចិត្តយើងគិតតែល្អទៀតគឺកាន់តែល្អ បងប្អូនតែចាំថាគ្មានចំណុចអាក្រក់ណានៅក្នុងមនុស្សល្អទេហើយក៏គ្មានចំណុចល្អណានៅក្នុងកំណត់មនុស្សដែលអាក្រក់ដែរគឺណាក្នុងចិត្តធ្វើឲ្យស្កម្មភាពនឹងចេញមកជារឿយរឿយទោះទៅបីលក្ខគេក៏មិនអត់បានយូរដែរអញ្ចឹងមួយឆ្នាំហើយដែលបងប្អូនស្គាល់ខ្ញុំអញ្ចឹងតាពីដើមឆ្នាំមកដល់ឥឡូវដូចគ្នាអត់ចាមានតែ slot ជាងមុនកាលដើមឆ្នាំខ្ញុំកាចខ្ញុំទៅស្ដាប់វីដេអូខ្ញុំខ្ញុំកាចចាឥឡូវនឹងរឿង slot ជាងមុន ចា៎ឲ្យក៏អគុណតាដាដាចាបងអូនស្រីរតនាគាត់ perm តែឆាតមកទេគាត់បានស្ដាប់ចាកូននឹងគឺល្អកូននឹងគឺមានកតញ្ញូក្នុងខ្លួនកូននឹងមានសិលធម៌មានសុជីវធម៌មែនតែនណឹងបងបងមិត្តភក្តិខ្ញុំណឹងអើយមិនដឹងជាចិត្តសាងពីអីទេចិត្តព្រះចាខ្ញុំជួបនឹង គឺសត្វមនុស្សចិត្តព្រះទាំងអស់ខ្ញុំតាំងតនិយាយថាបងប្អូនមើលខ្ញុំគឺចិត្តដូចខ្ញុំបានមើលខ្ញុំកើតរបស់ចិត្តរបស់ខ្ញុំមើលអត់កើតទេមនុស្សចង់ត្រូវការសិលហើយហ្នឹងចាដោយសារខ្ញុំធ្លាប់ញ៉ាំមហូបប៊ូចាគឺញ៉ាំតបន្លែសុទ្ធទេគឺ10ឆ្នាំហើយក៏ឆ្លៀកសព្វសត្វដែរចឹងចាហើយបន្ទាប់មកក៏បានសឹកវិញនៅក្នុងឆ្នាំ2020ចាក៏បាន2021ក៏បានបន្តចារំលេចនៅវិជា 퐁សួយនឹងប៉ាជួយនេះបន្ថែមទៀតចាបើមានឱកាសនៅក្នុងឆ្នាំក្រោយៗបើសិនជាអាចដោយថាមានឱកាសគឺខ្ញុំនឹងញ៉ាំបន្លែទៀតចាខ្ញុំអត់ញ៉ាំសាច់សត្វចឹងណាខ្ញុំធ្វើបុណ្យមួយផ្នែកទៀតចាការអត់ញ៉ាំសាច់សត្វគឺជាការធ្វើបុណ្យចិញ្ចឹមពីຫມាត់របស់យើងណាគឺប្រឡែងចិញ្ចឹមពីຫມាត់របស់យើងកាលណាយើងអត់ទំពាសនៅសាច់ ឬមួយក៏សັດដែរសហាសហាចិត្តគំនិតរបស់យើងក៏ស្រលត្រង់ទៅតាមនឹងចាបងជំទៀវដែរខ្ញុំចាបងជំទៀវដែរខ្ញុំបានទៅមើលហ្នឹងគឺគាត់អត់ញ៉ាំចាអត់ញ៉ាំបាយទេអត់ញ៉ាំហូបទេគឺគាត់ញ៉ាំតែទឹកដោះគោនៅប្លែប្លែឈើទេចាគាត់អាយុជិត60ហើយគាត់អត់ចេះឈឺចេះអីទាំងអស់ចាអញ្ចឹងមិនមែនថាខ្ញុំជួបបងប្អូនហ្នឹងគឺជួប ធ <g��> ម្មតាធម្មតាទេ subset តែនិស័យចាបាទចំពោះខ្ញុំគឺខ្ញុំគិតបែបហ្នឹងបាទចំពោះបងប្អូនដែលអត់បែបហ្នឹងកុំសាច់ញោមចាចាអរគុណច្រើនចាបន្តមកទៀតវិស័យទេសចរចាក៏រីកចម្រើនដែរចំពោះវិស័យទេសចរគឺរីកចម្រើនខ្លាំងព្រោះមនុស្សកាលណាមានភាពសើងក្នុងចិត្តគឺចូលចិត្ត relax គូរីឡាក់គឺជាចុចចិត្តទៅដាលលេងនំបន់เทศចរដែលមានទឹកថ្លាចាមានរមណីយដ្ឋានស្អាតស្អាតធ្វើឲ្យអារម្មណ៍គាត់ស្រស់ស្រាយប៉ុន្តែបងប្អូនដែលអត់ត្រូវជាមួយនឹងទឹកកុំទៅលេងទឹកថ្លាក់ចា ចាសបងប្អូនដែលអត់ត្រូវជាមួយភ្នំកុំតលែងភ្នំបងប្អូនដែលអត់ត្រូវជាមួយភ្លើងកុំមិនសារផុសវីដេអូផុសរូបនៅក្នុងប្រព័ន្ធ YouTube ចាសរឺមកកុំតលែងកន្លែងភ្លើងចាសបងប្អូនដែលអត់ត្រូវជាមួយនឹងឈើចាសកុំតលែងដំបន់ប្រៃភ្នំឬមកក៏ដោះស្បែកជើងដាលលើវាស្មៃខ្ចីខ្ចីឬមកក៏បងប្អូនដែលអត់ត្រូវជាមួយធៀបដាច់កុំមិនសាប៉ាក់មាសច្រានពេកឬមកក៏កុំមិនសាវះកាត់រាត់ខូចមុខខូចមាត់ឬមកក៏គេភ្លេចឡាមភ្លេចមចូលឯក្នុងក បុពវៀនយើងអីអ៊ីចឹងណាចាកុំទៅលេងកន្លែងកាត់ឋានគេសាំងសងច្រើនពេកប្រយ័ត្នគេដួលរលំលើដែកសង្កត់ណា ចាសតោះយើងបន្តទៀតចាចំពោះមុខមាត់កូនចៅបងប្អូននឹងរីកចម្រើនខ្លាំងអញ្ចឹងបងប្អូនសូមថែរក្សាកូនចៅឲ្យបានល្អហើយថែរក្សាកេរ្តិ៍ឈ្មោះកេស្តយុគេឈ្មោះរបស់ខ្លួនឯងពាក្យពិតចាំនិយាយពាក្យក허កកុំនិយាយអ្វីដែលពិតចាំចែករំលែកអ្វីដែលមិនពិតកុំចែករំលែកដឹងប្រ ப்ப ណ្ណាយើងចែកប្រ ப்ப ណ្ណឹងកុំឲ្យចែកលឺសមត្ថភាពរបស់យើងចាបន្តមកទៀតថែតម្កទីលេខ9ឲ្យបានល្អគឺចេតនាកេរ្តិ៍ឈ្មោះកេស្តយុភាពវៃឆ្លាតភាពរុងរឿងរបស់គ្រួសាររបស់យើង និងសក្តីសុខរបស់យើងតាំងស្រងតែម្ដងមិនថាការងារការលួតដោការលូតលាស់ការសិក្សាស្រ័យជ្រៀវទាំងអស់គ្រប់វិជ្ជាធានទាំងអស់គឺតកតងជាមួយនឹងផ្កាយលេខ9ចាចាហើយខ្ញុំក៏កំពុងតែភ័យខ្លាចដែរព្រោះនៅជិតផ្ទះជួរហ្នឹងគឺគេដាក់សម្រាមនៅកន្លែងខាងតំបងហ្នឹងចាអញ្ចឹងបងប្អូនមើលថែរក្សាគេជួយខ្ញុំផងបើសិនជាមានបញ្ហាគឺដោយសារសម្រាមនឹងឯងព្រោះ ជាផ្ទះរបស់គេយើងក៏មិនអាចទៅហាមគាត់គេទេចាអញ្ចឹងមិត្តភក្តិខ្ញុំកំពុងទៅអើខ្ញុំដើរទិញទៀះអញ្ចឹងខ្ញុំក៏កំពុងស្រ ாய் ជ្រើសរត់ទិញទៀះចាទៀះណាលក់តោកតោកចាអញ្ចឹងបន្តមកទៀតចាកូនចាស់នឹងមានភាពវៃឆ្លាតមុខមាត់គេទៅយុពួកគាត់ចារងរឿងរីកចម្រើនចាក៏ដូចលោកអ្នកផ្ទាល់ផងដែរ តែបតុមាទេដោយចេដារ៉ាក៏ចាប់ដ ाम ល្បីដែរតែដារ៉ាដែរល្អចាស់ដារ៉ាដែរល្អដែរពួកយើងមើលទៅឃើញថាគាត់មានគុណធម៌សិលធម៌ទាំងចិត្តទាំងកាយហ្នឹងណាចាំមិនមែនថាដារ៉ាឆ្លុះគ្នាដើម្បីបងវ៉ាបងវឹករឿងសង្គមឲ្យយើង គ្រប់គ្នារញ៉េរញ៉ៃវឹកវរទេចាស់គឺអត់ទេចាឲ្យផ្នែកតាំងដូចថាផ្នែកតាំងសមាធិចាឬមួយក៏បដ្ឋធារឬមួយក៏ការអប់រំចិត្តមិនថាចាស់មិនថាថ្មីទេគឺរីកចម្រើនខ្លាំងចាបងប្អូនឃើញអឺប្រសងគុណមณีគឺគាត់អឺ លបីខ្លាំងហ៎ចារមនុស្សគឺតាកតងជាមួយនឹងជំនឿខ្លាំងនៅក្នុង2024ដល់ដល់2044គឺគ្រប់មជ្ឈដ្ឋានទាំងអស់គឺផ្ដោតទៅលើជំនឿជំនឿបែបសាសនាជំនឿបែបផ្សេងផ្សេងគ្នាឬមួយក៏រៀនຟង់សួយបាជ៊ុនេះខ្លាំងដោយសារមនុស្សគឺតាកតងជាមួយនឹងជំនឿមានអារម្មណ៍ផ្ដោតទៅលើជំនឿជំនឿហ្នឹងគឺមកពីគាត់យល់ឃើញថាអឺការជឿហ្នឹងវាធ្វើឲ្យខ្លួនឯងហ្នឹងបានស្ងប់ចិត្តករណា ចំនួនទាំងអស់ហ្នឹងវាជាកម្លាំងចិត្តទេកាលណាយើងដាក់ដល់កម្រិតមួយយើងជឿលឿអ வை មួយចាតាមពិតវាជាកម្លាំងចិត្តដែលធ្វើឲ្យយើងហ្នឹងធ្វើទៅបានផលប្រយោជន៍ទាំងអស់នោះចាបន្តមកទៀតចាបងប្អូនដែរចាបងប្អូនដែរអឺ ដងថាខ្លួនឯងជាផ្កាលេខ9រូបមកកតែះយើងលេខ9នៅកន្លែងណាកុំឲ្យកខ្វក់ឲ្យសោះហើយកុំឲ្យមានពណ៌ធៀបទឹកនៅកន្លែងហ្នឹងដូចជាពណ៌ផ្ទៃមេតព្រោះឲ្យយើងកុំដាក់នៅក្នុងទឹះលេខ9ចា៎កុំដាក់នៅក្នុងទឹះលេខ9ប៉ុន្តែគឺមានកន្លែងរបស់វាចា៎បើទឹះលេខ9ហ្នឹងខាងស្ង am ដៃបងប្អូនអាចដាក់ទឹកធ្លាក់ទឹកឲ្យបានអញ្ចឹងទៅប៉ុន្តែទឹកធ្លាក់ក៏មិនមែនតែទឹកទៅទេគឺមានពណ៌អីផ្សេងៗនៅក្នុងដែរចា៎ តែបើខាងស្ដាំដៃមានន័យថាផ្កាយឆោក្នុងផ្កាយអង្គយផ្កាយឆោយើងអាចដាក់ទឹកធ្លាក់បានតែផ្កាយអង្គយห้ามដាក់ទឹកធ្លាក់នៅក្នុងផ្កាយលេខ9ដែលជាផ្កាយនៅខាងឆ្វេងដៃរបស់យើងជិះដាច់ខាតកុំដាក់រូបភាពធៀបទឹកឬមួយក៏ទឹកធ្លាក់មិនអាចដាក់បានទេចា៎សូមបងប្អូនប្រយ័ត្នប្រយែងដកខ្លួនឯងខ្ញុំបានតា អឺនោមសាប្រាប់បងប្អូនតែប៉ុណ្្នឹងទេចាបន្តមកទៀតបងប្អូនកុំប៉ះផ្កាយលេខ3ចាផ្កាយលេខ3ផ្កាយលេខ2ផ្កាយលេខ5ផ្កាយលេខ7បងប្អូនប៉ះផ្កាយលេខ7ធ្វើឲ្យយើងមានដែលថាគ្រោះអឺបាត់បង់របស់អញ្ចឹងតោះយើងនិយាយតារៈរៈប៉ុណ្្នឹងបើផ្កាយលេខ3បងប្អូនប្រយ័ត្នមានចំនួនជាមួយនឹងចវាយឬមួយក៏អាចថាប៉ះពោះជាមួយនឹងរន្ទះ ឬមួយក៏វិបត្តិដែលថាជំនួសក្នុងគ្រួសារធំឬមួយក៏ដោយថាយើងមានភាពខ្លះហានជ្រុលញ័យលឺលឺខ្លាំងខ្លាំងទៅអ្នកដីតៃធ្វើឲ្យគេស្អប់យើងអញ្ចឹងណាចាសយើងនិយាយតារ៉ៈទៅបានហើយហើយចំពោះផ្កាយលេខ5អញ្ចឹងបងប្អូនដឹងហើយវានៅតែកំណាចទៅដែរទេបើមិនតែយើងប៉ះអ្វីដែរយើងទទួលបានហ្នឹងគឺมันអាចដឹងមុនទេมันអាចដឹងថាយ៉ាងណាយ៉ាងណីនោះទេគឺផលអក្រក់គឺមានច្រើនអញ្ចឹងណា ចាសបន្ទាប់មកគឺនៅក្នុងយុគ9នេះគឺវិស័យ IT ហ្នឹងគឺរីកចម្រើនខ្លាំងចឹងបងប្អូនដែលមានកូនដែលខ្វះធាតភ្លើងចឹងបងប្អូនរុញកូនឲ្យទៅរៀននឹងផ្នែកខាងហ្នឹងប៉ុន្តែចំណងចំនួនចិត្តពួកគាត់នៅទៅខាងហ្នឹងដោយខ្លួនឯងចាសដោយខ្ញុំចឹងមកមានសុខសុកខ្ញុំមករៀនចឹងទេគឺអឺតាមហេតុផលគឺត្រូវតែរៀនចឹងណាដោយសារខែខ្ញុំការតាក់ទងជាមួយនឹងអឺភាពជាគ្រូបងវឹក ឬមួយក៏ណែនាំអ្នកដតីចឹងណាចាអញ្ចឹងចំពោះស្ត្រីនៅក្នុងយុគ9នេះគឺមានភាពខ្លាំងខ្លាចាលេចមុខនៅលើសកលលោក អចារ្យមន្ត្រីធំធំឋានៈដឹកនាំធំធំឬមួយក៏ស្ដេចប៉ែនដីអាចជក្លាយទៅជាមនុស្សស្រីចាអញ្ចឹងនៅក្នុងយុគ9នេះគឺមនុស្សស្រីអចារ្យអញ្ចឹងអបអសាទរមនុស្សស្រីទាំងអស់គ្នាប៉ុន្តែអត់ឲ្យធ្វើបាបមនុស្សប្រុសទេព្រោះយុគមួយមនុស្សប្រុសគេខ្លាំងវិញហើយយើងស្ត្រីគឺថយចុះវិញហើយយើងបានតែ20ឆ្នាំនឹងទេចាអញ្ចឹងមនុស្សប្រុសត្រូវការប៉ងមនុស្សស្រីមនុស្សស្រីប៉ងមនុស្សប្រុសពីដូចជាសម្រាប់យុគដៃស្ត្រីយងប្រុសអញ្ចឹងណាចា ច <Sess> ានចង់ចំពោះរថយន្តអាកិសនីនឹងមានការចរាចរឡើងនៅក្នុងប្រទេសឬមួយក៏បណ្ដាពិភពលោកទាំងអស់ណានៅក្នុងប្រទេសយើងឬមួយក៏ប្រទេសនានាហ្នឹងគឺចារថយន្តដែលធ្វើគិតធ្វើអំពីអាកិសនីហ្នឹងគឺមានចរានមិនមែនថាឃើញរថយន្តអាកិសនីចូលនៅក្នុងស្រុកខ្មែរយើងថាយើងថាវាមានផលអត់ល្អមែនទេដោយសារវា ចូលដល់สมัย1នឹងទៅហើយចាสมัย1នឹងទៅហើយគឺសាំងនឹងគឺវាឡើងថ្លៃអញ្ចឹងទៅគឺយកឲ្យរត់យន្តអាកេសនីនឹងមកវាអត់សូវប្រាធមពុលប្រេងអីអញ្ចឹងណាបងប្អូនវាវាជាយុគសម័យទេហើយក៏វាចៃដុនមកពីខាងនោះដែលយើងមិនសូវពេញចិត្តអញ្ចឹងទៀតទៅក៏វាអញ្ចឹងទៅចា ចាស់មួយទៀតបច្ចេក័យវិជាទំនើបហ្នឹងគឺបងប្អូនប្រយ័ត្នក្នុងការវេលយឈ្មោះមួយកដោលយឬមួយក៏ຕົកដាក់លយណាតែតាមប្រព័ន្ធអ៊ីនធឺណិតពួកយើងផ្សាយលយនៅក្នុងកងទនីគេយើងគ្រប់គ្រប់គ្នាទាំងខ្ញុំទាំងគេបងប្អូនមានលយច្រើនគឺប្រយ័ត្នប្រយែងចំណាយខ្ញុំចាស់អាមិនបាច់ប្រយ័ត្នទេខ្ញុំចាស់ អញ្ចឹងបងប្អូនអាចយថាយើងមើល QR យើងឲបានស្រួលបូទៅឬមួយក៏វ៉េលុយទៅតាមលេខហ្នឹងណាអញ្ចឹងខ្ញុំនឹងដាក់លេខដើម្បីឲ្យបងប្អូនវាតាមលេខវិញអញ្ចឹងបើសិនជាខុសលេខគឺចូលគេហើយណាចា៎ចង់អឺបងប្អូនទាំងអស់គ្នានឹងបានដើរផ្សារទំនើបគ្រប់ខេត្តក្រុងទាំងអស់ចាផ្សារទំនើបនឹងរីកចម្រើនអស់អឺអ្នកជិះក្រុងមកលេងពេញឡើងចម្ដៅយន់ភ័យខ្លាចតិចទៀតលែងលែងបានភ័យខ្លាចក្នុងការឡើងចម្ដៅយន់ហើយអញ្ចឹងនៅស្រុក ខេតបងប្អូនទាំងអូនគ្រានឹងដឹងតើមានហាងទំនើបទំនើបឲ្យដូចជាអីគេរំមឦនីឋានល្អៗឬមួយក៏មានកន្លែងគេលក់អីគេដូចជាម៉ាតចាស់ដូចជាម៉ាតឬមួយក៏លាក់គីទំនើបទំនើបនៅតាមជ័យក្រងជ័យតាមខេតទៅណាអញ្ចឹងបងប្អូនលេងខ្លាចចដាយុនហ្នឹងចាស់បានជិះចដាយុនទំនើបទំនើបតនសម័យហ្នឹងចា ចាសបន្តមកទៀតបងប្អូនដែលមានអឺដោយថាក្រុមហ៊ុនធំធំគេមកស្ដាប់ខ្ញុំទេចាសគឺគេដងតែទៅរកអ្នកគ្រូហើយចាសហាងធំធំអ្នកដែលមានកិត្តិយសគេឈ្មោះអាដាមជំនឿអកញ្ញាហ្នឹងណាចាសគាត់មានធនធានអញ្ចឹងគាត់ទៅរកអ្នកគ្រូគឺត្រឹមត្រូវហើយមួយខ្ញុំក៏ខ្ញុំអត់មើលដែរខ្ញុំគ្មានសមត្ថភាពមើលអត់ទេចាសអញ្ចឹងគឺអ្នកលក់តឹកប្រព័ន្ធធៀបតឹកទាំងអស់មិនថាចាសតឹកក្រូច ចាសទឹកសតឬមួយក៏អ្នកលក់ភេទទេជាក់ទេគឺទៅទូបានការរីកចម្រើនដោះដាខ្លាំងមែនតែនចាសប្រព័ន្ធទឹកណាចាសបងប្អូនឯសួរខ្ញុំឥឡូវខ្ញុំបាននិយាយចាសប្រព័ន្ធដើលក់ទឹកណាចាសគឺ រិទ្ធលុតលាស់ល្អមែនតែនចាទំនើបតាន់សម័យមិនដឹងថាមានតើទំនើបតាន់សម័យបែបជាទឹកដែលដែលចម្រោះតាមម៉ាស៊ីនឬមួយក៏យ៉ាងណាយ៉ាងណាចាំយើងចាំតាមដានមើលដោយសារការបច្ចេកវិទ្យាហ្នឹងគឺទំនើបអញ្ចឹងយើងអាចដឹងមុនថាចាញ់អីទេប៉ុន្តែ AI ហ្នឹងខ្លាំងចាបច្ចេកវិទ្យាក៏ខ្លាំង IT ក៏ខ្លាំងអញ្ចឹងអ្វីរត់យន្តឬមួយក៏វត្ថុដែលយើងប្រើប្រាស់អីហ្នឹងគឺចាញ់ ចរន្តម៉ូតចរន្តម៉ាក់ចរន្តសន្តិគមសន្តធប់អញ្ចឹងណាដែលយើងមិនអាចកត់សម្គាល់បានយល់មិនអាចដឹងមុនបានដឹងដឹងតែថាបច្ចេកយវិជាហ្នឹងវាដំណើរបន្តសម័យខ្លាំងចាចាចំពោះអឺចារោងចក្រផលិតរ៉ែចារោងចក្រផលិតរ៉ែរ៉ែមាសរ៉ែអីហ្នឹងរ៉ែមាសរ៉ែសប៉ុនរួមមកគាត់ផលិតដែកផលិតអីហ្នឹងចាគឺគ្រឿងសំណងគ្រឿងតបតែងបារិក្ខា អីនោះគឺកម្មតារីកចម្រើនក្រាំងឡាងចាឬមួយក៏ចាប្រព័ន្ធអប់រំចានិយាយទៅគឺអាប្រព័ន្ធអប់រំផ្លូវចិត្តហ្នឹងគឺរីកដោះដាងខ្លាំងផ្នែកសមាជិកអប់រំផ្លូវចិត្តដោយសារមនុស្សយើងវាឆើឆាវនៅក្នុងយុគ9ហ្នឹងអូហើយមួយទៀតគឺនៅក្នុងយុគ9ហ្នឹងមិនតាន់ដល់យុគ9នេះបងប្អូនចូលចិត្តញ៉ាំម្ទេសចានៅក្នុងយុគ9ហ្នឹងម្ទេសក៏លូដោលដាច់ដែរបងប្អូនអាចបើកអឺ ជាកៈរដ្ឋានកៈស្តានដាម៉ទេសឬមួយក៏ធ្វើទឹកម្ទេសលក់ចាំប្រាប់ខ្ញុំផងខ្ញុំណេធ្វើដំណាងចែកចាយចាពួកមនុស្សយើងចូលជិតញ៉ាំម្ទេសច្រើនចាដល់ពេលញ៉ាំម្ទេសច្រើនមិនឈឺកុបេះឈឺពវៀនចាឈឺភ្នែកចាឈឺបែបដូងចាបន្ទាប់មកទៀតក៏យើងមានបាជៈបណ្ឌិតថ្មីថ្មីល្អល្អមានស្នាដៃល្អក្នុងការព្យាបាលពួកយើងផងដែរចាមិនមែនថាអឺ និយាយរួមតើគឺល្អគ្រប់វិស័យទាំងអស់ចា8ក៏ល្អល្អបច្ចេកអំដត់ល្អល្អមានអ្វីដែរមានស្នាដែរព្រោះបើអត់មានស្នាដែរក៏ឈរជើងអត់ជាប់នៅលើបណ្ដាញទីផ្សារដែរឬមួយក៏ក្នុងសង្គមសម័យថ្មីនេះដែរចាបងប្អូនដែរមានការតុបតាំងផ្ទះហោចាគាត់មានសេវាតុបតាំងផ្ទះឬមួយក៏កាត់វាំងននឬមួយក៏ធ្វើអីហ្នឹងក៏គាត់មានដូចថាគាត់គាត់មានငွေហេងដែរចាគេគេ ធ្វើផ្ទះថ្មីសាងសង់ផ្នែក design អីសឹកថ្មីថ្មីអញ្ចឹងគាត់អាចមានអ្វីដែរក្នុងការបច្ចេញទៅគឺលូបានចាមិនមែនលូបានទេទទួលបានកម្រៃច្រើនចាហើយក៏មនុស្សចូលចិត្តធ្វើໄວ້ដែរថ្មីថ្មីអញ្ចឹងយើងត្រូវ update ឲ្យໄວថ្មីថ្មីដូចខ្ញុំអញ្ចឹងត្រូវ update ឲ្យໄວថ្មីថ្មីចាធ្វើ ទោះអីថ្មីថ្មីដែលអត់សេះដៃអញ្ចឹងណាក្រឡាច់បងប្អូនធុញទ្រាន់ក្នុងការមើលសេះដៃដូចសម័យ79ណាជាមនុស្សបុរាណចា៎អញ្ចឹងមនុស្សចូលចិត្តអ வை ដែលទំនើបហៃតាន់សម័យថ្មីថ្មីទើបបានគេឆ្លាញ់ចូលចិត្តអញ្ចឹងណា ចាស់ហើយមនុស្សយើងនឹងប្រកបដោយក្តីស្រឡាញ់ផងដែរចាស់គូស្រឡាញ់គ្នាទៅវិញទៅមកស្រឡាញ់ធម្មជាតិចេះយកយកអសរសៃឲ្យគ្នាដែរនៅពេលខ្លះគឺគូឲ្យកត់សម្គាល់ដែរចាស់ហើយមនុស្សយើងអ្វីដែរកត់សម្គាល់នឹងគឺមនុស្សយើងជួយចាប់ធ្វើបុណ្យដាក់ទានចាស់ធ្វើបុណ្យដាក់ទានហើយចេះសមាធិចេះរងាប់អារម្មណ៍សុខបែបយ៉ាងទាំងអស់បន្តែបងប្អូនត្រូវចាំថានៅក្នុងយុគ9គឺត្រូវធ្វើចិត្តឲ្យល្អចាស់បើសិន Là បងប្អូន អឺធ្វើឲ្យគឺធ្វើឲ្យដោយស្នាដៃពិតប្រកបចាមិនអាចចេះតែធ្វើឲ្យតែបានទេតាំងបងប្អូនតាំងខ្ញុំចាមិនថាការរៀនសូត្រមិនថាការធ្វើអាហារមិនថាធ្វើពេតមិនថាតាំងសមាធិមិនថាធ្វើកសិការកសិករកសិកម្មចាចំណីអាហារមានជាតិគីមីក៏គេឈប់ញ៉ាំដែរចានិយាយរួមឲ្យវិញដែលខ្ញុំរៀបរាប់ទាំងអស់ហ្នឹងបើសិននិយាយធ្វើគឺធ្វើឲ្យបានល្អ100%ចាបានយើងរីកដុះដាលនៅក្នុងសម័យនេះ បានឈោះជើងជេររហូតចាអញ្ចឹងគឺ27នាទីហើយខ្ញុំផុសនៅក្នុងផេកខ្លាចតើអត់ចាអត់ពេញអញ្ចឹងដូចវីដេអូមុនអញ្ចឹងបាន30នាទីផុសក្នុង YouTube បានបានឡើងពេញទៅពេលផុសក្នុងផេកចាបានតើអត់បានផត់ចា មកភ័ក្រខ្ញុំស្ដាប់ទៅថាអញដាច់បន្តិចបាទហើយចាខ្ញុំក៏អត់ដឹងធ្វើម៉េចទេគឺអជាស្ស្រាយពីសំណាក់បងប្អូនទាំងអស់គ្នាក៏អរគុណចាសូមសុភលើកមួយរៀបដៃដល់អរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលឆ្លាញ់ចូលចិត្តហើយក៏ចែកតាមតាមដានរហូតហើយនេះគឺជាកដោចាសម្រាប់ចុងឆ្នាំ2023ឈានចូលឆ្នាំ2024វីដេអូនេះគឺចប់សពគ្រប់អស់ហើយនៅក្នុង2024និង2044នៅខាងមុខនេះចាអញ្ចឹងវីដេអូលើក្រោយ យើងធ្វើទិសហេងទិសឆောင်းសម្រាប់ ឆែ1ទៀតហើយចា៎ហើយក៏ធ្វើវីដេអូចែករំលែកបងប្អូននៅមេរៀនប៉ាជឹមួយថ្មីបងប្អូនអ្នកដែលអ្នកនៅលីវបងប្អូនដែលនៅឯកាអត់មានគ្រួសារមូលហេតុអីការឲ្យបែកបាក់គ្នាអឺដូចជានៅម្នាក់ឯងវិញមូលហេតុអីនឹងបងប្អូនប្រកាសជីដឹងហើយចានៅក្នុងវីដេអូថ្មីជាកាដូសម្រាប់បងប្អូនទាំងអស់គ្នាក្នុង2024ដើមខែ1តែម្ដងចាជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយសូមជូនពរពុកម៉ែបងប្អូនអ៊ំពូមីង បងប្អូនគ្នាមានសេរីសុខស្តីសុខភាពល្អមានកូនចែកកត្តញ្ញូប្រកបដោយកលលងធម៌សិលធម៌គុណធម៌ចារដ្ឋតទទានមានបានគ្រប់គ្រងគ្រួសារបัฒនាយ៉ាងណាក៏សូមឲ្យបានសម្បិតដោយសក្តីបัฒនានិងមានសុខភាពល្អបរិបូរចាជាពិសេសគឺសុខភាពល្អតែម្ដងចាអរគុណជំរាបលា